Find the real me. បាទអរញ្ញាគោរពនឹងជម្រាបសួរទៅដល់ប្រិមិត្តជាទីគោរពបាទស្រឡាញ់រាប់អានបាទថ្ងៃនេះជួបខ្ញុំបាទជាមួយនឹងវីដេអូថ្មីមួយទៀតបាទគឺត្រាក់ទ័រចន្ទាបាទមកប្រម៉ូសិននៅភូមិគោកព្រិចបាទហើយនេះគឺជាលើកទី1ហើយបាទពួកអីតាំងពីដើមមកគឺមិនដែលមានក្រុមហ៊ុនត្រាក់ទ័រចន្ទាមកប្រម៉ូតប្រម៉ូសិនបាទនៅក្នុងភូមិទេបាទមានតែក្រុមហ៊ុនត្រាក់ទ័រផ្សេងផ្សេងបាទហើយគាត់ក៏បានយកនៅត្រាក់ទ័របាទមកគ្រឿងដែរបាទគឺ50 66E បាទប្រភេទត្រាក់ទ័រខ្នាតធំតែម្ដងនេះគឺប៉ែលមុខបាទហើយនឹងផាលព្យួរប្រភេទផាល7បាទគឺក្រុមការងារបាទយើងត្រៀមដើម្បីឲ្យបងប្អូនអ្នកភូមិសាព្យួរម្ដងម្នាក់ម្ដងបាទកង់មុខគឺធំមែនទែនបាទហើយសម្រាប់ត្រាក់ទ័រនេះផងដែរគឺខ្ញុំបាទមិនបានវាបរិយាយអស់ទេបាទពួកអីតំបានឃើញលើកទី1តំបាននៅចិត្តក៏ឲ្យវាពើលឿងបាទបន្តិចទៀតយើងនឹងទៅទស្សនាការព្យួរសាកបងរបស់បងប្អូនប្រជាកសិករបាទនៅភូមិគោកព្រិចទាំងអស់គ្នាបាទមុននឹងចេញទៅព្យួរឥឡូវក្រុមការងារគាត់បង្ហាញខ្ញុំពីត្រាក់ទ័រសិនបាទនេះគឺបងប្អូនយើងបាទគាត់ចង់តាមដានទស្សនាទីមកយើងឃើញតម្រងខ្សោយស្មូតឃើញតម្រងខ្សោយស្មូតពីរជាន់នេះតម្រងទី1ហើយនេះតម្រងទី2បាទវាតូចជាធំបាទនេះខាងក្នុងបាទតម្រងវាខាងក្នុងFind the real, find the real me. So let's go, seize the feeling. Cause you know, it's time for the meaning.Now we show we're coming to win it.
บ้านเรามาตลอดอะไรชัวร์ท้ายแบบตะเตือคือทำไมจำลองบ้าเพื่อเคี่ยวสองงั้นบ้าซีจมวยนั่งเตะสตีบบ้าเคี่ยวใช่บ้านโน้มแบบบ้านอ่างบ้าจะเอาตาอ่างล้วงบ้าบ้าเราก็จับดาวสายไปตะลึกไปได้บ้าเอาบอลมือตัวสนาบ้านี่ก็เลยยืดบ้านี่จะกาสาระบองเด้อสระบองบานมาจุ่มไว้บ่าตะกงตีมวยบ่าติดเจ้าหนึ่งตะกงมวยเตียนบ่าลังสระบ่าสุดทึ่งสกัดล้อเป็นเต้นไว้เราก็สาระบองชูบอีกร้อง